សូមស្វាគមន៍ចូលមកកាន់ Channel KT Education សួស្តីបងប្អូនសិស្សសាស្ត្រទាំងអស់ថ្ងៃនេះយើងជួបគ្នាទៀតហើយថ្ងៃនេះដែរយើងនឹងបន្តបកស្រាយចំណោទយើងតទៅទៀតគឺចំណោទតាក់ទងជាមួយនឹងការបូកចំនួនទស្សភាគតែក្នុងចំណោទមានន័យខ្លះនោះយើងចូលល្មើទាំងអស់គ្នាតោះអូខេសួស្តីបងប្អូនទាំងអស់គ្នាចឹងថ្ងៃនេះយើងចូលបកស្រាយចំណោទយើងបន្តទៀតគឺចំណោទនៅក្នុងមេរៀនទី9យើងតាក់ទងជាមួយនឹងការបូកចំនួនទស្សភាគនៅក្នុងទំព័រទី55អញ្ចឹងកាលវីដេអូមុនយើងបានបកស្រាយហើយចំណោទទី1ទី2ទី3អញ្ចឹងថ្ងៃនេះយើងបន្តទៅទៀតគឺចូលចំណោទទី4ឥឡូវយើងមើលចំណោទទី4គឺថាម្ដាយវតីទិញបង្គា 5.75 គីឡូក្រាមមឹក 2.50 គីឡូក្រាមនិងក្តាមសេះ 3.25 គីឡូក្រាមលើសមឹកហាន់សួរថាតើម្ដាយវតីទិញម្ហូបសមុទ្រទាំងអស់ប៉ុន្មានគីឡូក្រាមចឹងយើងមើលគេថាម្ដាយវតីក៏ទិញបង្គាហ្នឹង 5.75 គីឡូហើយមឹកគឺទិញអស់ 2.50 គីឡូឬក៏2គីឡូកន្លះហ្នឹងនិងក្តាមសេះ 3.25 គីឡូលើសមឹកណាយើងមើលលើសមឹកចឹងបានថាមិនមែនទម្ងន់ក្តាមសេះទេគឺទម្ងន់ដែលលើសមឹកដល់សំណួរគេសួរថាតើម្ដាយវតីទិញម្ហូបសមុទ្រទាំងអស់ហ្នឹងអស់ប្រហែលគីឡូអញ្ចឹងយើងអាចរកទម្ងន់ម្ហូបសមុទ្រទាំងអស់ហ្នឹងឃើញទេបាទឥឡូវយើងដើម្បីរកទម្ងន់ម្ហូបសមុទ្រទាំងអស់ហ្នឹងគឺយើងធ្វើការបូកមកបញ្ចូលគ្នាមកឃើញហើយឥឡូវយើងមើលបង្គាប្រហែលគឺ 5.75 មឹកគឺ2គីឡូកន្លះតែក្តាមសេះគឺអត់តាន់ដឹងទេគឺគ្រាន់តែគេប្រាប់ថាក្តាមសេះហ្នឹងគឺលើសមឹក 3.25 គីឡូអញ្ចឹងយើងត្រូវរកក្តាមសេះសិនយើងអាចរកឃើញក្តាមសេះទម្ងន់ប្រហែលបាទគឺលើសមឹកណាចឹងលើសមឹកគឺយើងយកទម្ងន់មឹកមកបូកជាមួយវាមកគឺឃើញទម្ងន់ក្តាមសេះហើយអូខេអញ្ចឹងយើងចូលដាក់ក្នុងរបៀបឆ្លើយតែម្ដងមកបាទអញ្ចឹងយើងទី1គឺរកទម្ងន់ក្តាមសេះដែលទិញអញ្ចឹងរកទម្ងន់ក្តាមសេះដែលទិញឥឡូវយើងមើលតើទម្ងន់ក្តាមសេះគេប្រាប់មិនគេអញ្ចឹងយើងមើលក្នុងចំណោទយើងគេថាក្តាមសេះគេទិញហ្នឹងគឺ 3.25 គីឡូលើសមឹកអញ្ចឹងយើងធ្វើម៉េចដើម្បីរកទម្ងន់ក្តាមសេះបាទគឺយកទម្ងន់មឹកបូកជាមួយនឹងទម្ងន់ដែលលើសមកអញ្ចឹងទម្ងន់មឹកប្រហែលបាទទម្ងន់មឹកគឺ 2.50 គីឡូបូកជាមួយនឹងទម្ងន់ដែលលើសគឺ 3.25 ណាគីឡូអញ្ចឹងស្មើប្រហែលបាទធ្វើការបូកមកគឺយក 2.50 បូកជាមួយនឹង 3.25 អញ្ចឹងបូកមកយើងឃើញចំនួនទស្សភាគស្មើគ្នាមិនបាច់ធ្វើអីទេយើងបូកតែម្ដងគឺ0បូក5គឺ5 5បូក2 7ចុចយើងតម្លាក់ចុះមកហើយ2បូក3 5អញ្ចឹងគឺឃើញ 5.75 ណាយើងយកដាក់មកគឺស្មើនឹង 5.75 គីឡូក្រាមនេះទម្ងន់ក្តាមសេះដែលគេទិញណាអូខេយើងរកទម្ងន់ក្តាមសេះឃើញហើយគេប្រាប់ហើយបង្គាហើយនឹងមឹកទិញប្រហែលអញ្ចឹងយើងអាចរកទម្ងន់ម្ហូបសមុទ្រទាំងអស់បានទេបាទឥឡូវយើងរកមកគឺរកទម្ងន់ម្ហូបសមុទ្រទាំងអស់ឥឡូវយើងមើលរកទម្ងន់ម្ហូបសមុទ្រទាំងអស់យើងធ្វើម៉េចបាទគឺយើងយកទម្ងន់ម្ហូបសមុទ្រមួយបូកបញ្ចូលគ្នាមកអញ្ចឹងយកទម្ងន់បង្គាគឺ 5.75 គីឡូបូកទម្ងន់មឹកគឺ 2.5 គីឡូគឺ 2.50 កន្លែងនេះណាដាក់លេខ0មួយទៀតមកគឺ 2.50 គីឡូបូកជាមួយនឹងទម្ងន់ក្តាមសេះគឺរកឃើញមិញគឺ 5.75 គីឡូអញ្ចឹងស្មើប្រហែលបាទស្មើប្រហែលធ្វើការបូកមកអញ្ចឹងយើងបូកបញ្ចូលគ្នាទាំង3ហ្នឹងមកគឺយក 5.75 បូកជាមួយនឹង 2.50 បូកជាមួយនឹង 5.75 មួយទៀតណាអញ្ចឹងយើងបូក3បញ្ចូលគ្នាអញ្ចឹងយើងមើលរៀបតាមលំដាប់អញ្ចឹងហើយយើងបូកតែម្ដងមក5បូក0 5 5បូក5 10ទៅ0 10ទុក1 1បូក7 8 8បូក5 13 13បូកនឹង7គឺ20ទៅលេខ0 20តាទុក2ហើយចុចយើងតម្លាក់មក2បូក5 7 7 2 9 9 5 14ណាយើងសេលេខ14យើងឃើញ 14.00 ណាអូខេយើងដាក់ក្នុងចម្លើយយើងមកគឺឃើញ 14.00 គីឡូក្រាមណាអញ្ចឹងឃើញ 14.00 គីឡូក្រាមឬក៏ហៅ 14 គីឡូក៏បានដែរអូខេយើងរកឃើញទម្ងន់ម្ហូបសមុទ្រទាំងអស់ហ្នឹងយើងដាក់បន្តទៀតដាក់ឆ្លើយថាណាអញ្ចឹងយើងដាក់ឆ្លើយថាម្ដាយវតីទិញម្ហូបសមុទ្រទាំងអស់គឺ 14.00 ឬក៏ហៅថា 14 គីឡូក្រាមតែម្ដងក៏បានដែរណា 14 គីឡូក្រាមព្រោះ00យើងបាច់ដាក់ក៏បានដែរ
ចឹងនេះគឺជារបៀបឆ្លើយរបស់លំហាត់ទី4យើងណាមិនដែរយល់បានទេបងប្អូនទាំងអស់គ្នាអូខេឥឡូវយើងទៅមើលលំហាត់បន្តទៀតគឺលំហាត់លេខ5ឥឡូវយើងមើលលំហាត់លេខ5គេថាផ្លូវពីខេត្តតាកែវទៅព្រៃសណ្ដែកមានប្រវែង 5.9 គីឡូម៉ែត្រហើយផ្លូវពីព្រៃសណ្ដែកទៅកំពង់ជ្រៃមានប្រវែង 12.2 គីឡូម៉ែត្រហើយផ្លូវពីកំពង់ជ្រៃទៅទម្លាប់មានប្រវែង 16 គីឡូម៉ែត្រនិងផ្លូវពីទម្លាប់ទៅព្រំប្រទល់ប្រទេសវៀតណាមមានប្រវែង 5.5 គីឡូម៉ែត្រខណ្ឌហើយគេសួរថាតើផ្លូវពីខេត្តតាកែវទៅដល់ព្រំប្រទល់វៀតណាមមានប្រវែងប្រមាណគីឡូម៉ែត្រណាអញ្ចឹងយើងមើលផ្លូវគេប្រាប់ប្រមាណបើប្រាប់ដល់4ផ្លូវណាគឺពីខេត្តតាកែវដល់ព្រៃសណ្ដែកហ្នឹងគឺមានប្រវែង 5.9 គីឡូហើយពីព្រៃសណ្ដែកទៅកំពង់ជ្រៃមានប្រវែង 12.2 គីឡូហើយពីកំពង់ជ្រៃទៅទម្លាប់ហ្នឹងប្រវែង 16 គីឡូនិងពីទម្លាប់ទៅដល់ព្រំប្រទល់វៀតណាមប្រវែង 5.5 គីឡូអញ្ចឹងគេសួរថាតើប្រវែងផ្លូវពីខេត្តតាកែវនេះទៅដល់ព្រំប្រទល់វៀតណាមមានប្រវែងប្រមាណណាអញ្ចឹងដើម្បីឃើញប្រវែងផ្លូវទាំងអស់ហ្នឹងធ្វើម៉េចបាទអញ្ចឹងដើម្បីរកប្រវែងផ្លូវពីខេត្តតាកែវមកដល់ប្រទេសវៀតណាមយើងធ្វើម៉េចទៅបាទគឺធ្វើការបូកបញ្ចូលគ្នានៅប្រវែងផ្លូវពីកំណាត់មួយទៅកំណាត់មួយនោះយើងនឹងឃើញប្រវែងផ្លូវពីខេត្តតាកែវទៅដល់ព្រំប្រទល់ប្រទេសវៀតណាមហើយអូខេឥឡូវយើងចូលទៅធ្វើក្នុងរបៀបឆ្លើយយើងមកអូខេឥឡូវយើងដាក់មកគឺរកប្រវែងផ្លូវពីខេត្តតាកែវទៅដល់ព្រំប្រទល់ប្រទេសវៀតណាមអូខេឥឡូវយើងរកប្រវែងផ្លូវពីខេត្តតាកែវទៅព្រំប្រទល់ប្រទេសវៀតណាមអញ្ចឹងយើងធ្វើម៉េចទៅបាទគឺយើងធ្វើការបូកចូលនៅប្រវែងផ្លូវនីមួយៗមកយើងនឹងឃើញប្រវែងផ្លូវពីខេត្តតាកែវទៅព្រំប្រទល់ប្រទេសវៀតណាមហ្នឹងហើយជាងធ្វើការបូកមកគឺយកប្រវែងផ្លូវពីខេត្តតាកែវទៅព្រៃសណ្ដែកមានប្រវែង 5.9 គីឡូម៉ែត្រណា 5.9 គីឡូម៉ែត្រហើយបូកជាមួយនឹងប្រវែងផ្លូវពីព្រៃសណ្ដែកទៅកំពង់ជ្រៃគឺ 12.2 គីឡូម៉ែត្រហើយបូកជាមួយនឹងប្រវែងផ្លូវពីកំពង់ជ្រៃទៅទម្លាប់ប្រវែង 16 គីឡូម៉ែត្រហើយនឹងបូកជាមួយនឹងប្រវែងផ្លូវពីទម្លាប់ទៅព្រំប្រទល់ប្រទេសវៀតណាមគឺ 5.5 គីឡូម៉ែត្រអញ្ចឹងយើងបូកមកស្មើប្រមាណយើងដាក់ក្រោមនេះមកអូខេធ្វើការបូកប្រមាណនាទីយើងមកអញ្ចឹងគឺយក 5.9 បូកជាមួយនឹង 12.2 បូកជាមួយនឹង 16 បូកជាមួយនឹង 5.5 ចឹងនេះយើងបូកចំនួនទស្សភេទយើង4ខ្ទង់ណាចឹងយើងមើលមានលេខគត់មួយណាមានលេខគត់មួយ 16 នេះយើងតម្លៃចំនួនទស្សភេទមកគឺចុច0មកណាអូខេចឹងយើងធ្វើការបូកមកគឺ 9 បូកនឹង 2 11 11 បូក 0 11 11 បូក 5 16 16 10 1ហើយចុចយើងតម្លាក់ចុះមក1 បូក 5 6 6 បូកនឹង 2 8 8 បូក 6 14 14 បូក 5 19 ជាលេខ 9 10 1 1 បូក 1 2 បូក 1 3 អញ្ចឹងសេលេខ 3 អញ្ចឹងឃើញ 39.6 ណាខ្ញុំដាក់ក្នុងចម្លើយយើងមកគឺឃើញ 39.6 គីឡូម៉ែត្រណាអូខេអញ្ចឹងយើងរកឃើញចង្វាញ់ផ្លូវពីខេត្តតាកែវទៅប្រទេសវៀតណាមអញ្ចឹងយើងដាក់បន្តទៀតដាក់ឆ្លើយថាណាអូខេយើងដាក់ឆ្លើយថាពីខេត្តតាកែវទៅព្រំប្រទល់ប្រទេសវៀតណាមមានប្រវែងប្រមាណយើងរកឃើញមិញបាទគឺ 39.6 គីឡូម៉ែត្រណា 39.6 គីឡូម៉ែត្រអញ្ចឹងនេះជាចម្លើយរបស់ចំណោទយើងណាមិនដែរយល់បានទេអូខេឥឡូវយើងបន្តទៅចំណោទបន្តទៀតគឺចំណោទលេខ 6ឥឡូវយើងមើលបន្តទៅទៀតគឺចំណោទលេខ 6គេថារថយន្តមួយដឹកអង្ករបាន 400 គីឡូក្រាមបន្លែ 275.75 គីឡូក្រាមស្ករត្នោត 350.50 គីឡូក្រាមនិងអំបិលអ៊ីយ៉ូត 177.25 គីឡូក្រាមខណ្ឌគេសួរថាតើរថយន្តនោះតុកទំនិញបានប៉ុន្មានគីឡូក្រាមអញ្ចឹងគេសួរថាតើរថយន្តនោះដឹកទំនិញអស់បានប៉ុន្មានគីឡូណាអញ្ចឹងយើងមើលទំនិញអស់មានអីខ្លះបាទគឺមានអង្ករ400 គីឡូក្រាមហើយបន្លែគឺ 275.75 គីឡូក្រាមស្ករត្នោត 350.50 គីឡូក្រាមនិងអំបិលអ៊ីយ៉ូតគឺ 177.25 គីឡូក្រាមអញ្ចឹងគេថាតើទំនិញអស់មានទម្ងន់ប្រមាណយើងធ្វើម៉េចទៅបាទគឺធ្វើការបូកបញ្ចូលគ្នានៅទំនិញទាំង4មុខនោះមកឃើញហើយណាអូខេឥឡូវយើងចូលលើដាក់ក្នុងរបៀបឆ្លើយមកអូខេអញ្ចឹងយើងដាក់មកគឺរកអីគេបាទគឺរកទម្ងន់ទំនិញដែលរថយន្តនោះផ្ទុកបាន
ចឹងយើងរកទំងន់ទំនិញដែលរថយន្តផ្ទុកបានចឹងយើងមើលគឺទំនិញទាំងអស់មានប៉ុន្មានបាទគឺមាន4ណាចឹងយើងធ្វើការបូកបញ្ចូលគ្នានៅមុខទំនិញនីមួយៗហ្នឹងមកគឺយើងនឹងឃើញហើយអូខេចឹងយើងបូកមកគឺអង្ករប៉ុន្មាន400គីឡូក្រាមបូកជាមួយនឹងបន្លែគឺ275គឺ75គីឡូក្រាមហើយបូកជាមួយនឹងស្ករត្នោត 350.50 គីឡូក្រាមហើយបូកជាមួយនឹងអំបិលយោត 177.25 គីឡូក្រាមអញ្ចឹងយើងស្មើប្រហែលយើងបូកមើលអូខេឥឡូវយើងបូកក្នុងប្រហែលនាទីយើងមកគឺយក400បូកជាមួយនឹង275.75បូកជាមួយនឹង350.50ហើយបូកជាមួយនឹង177.25យើងធ្វើការរៀបតាមលំដាប់ចឹងមកចឹងគឺយើងមើលលេខនេះមានចំនួនគត់មួយគឺ400នេះយើងបំលែងទៅចំនួនទស្សភាគមកគឺបានចុច00មកណាដើម្បីឲ្យស្រួលបូកយើងធ្វើការបូកមក0បូក5 5 5បូក0 5 5បូក5 10ទៅលេខ0ណាហើយ10ត្រាទុក1 1បូក0 1 1បូក7 8 8បូក5 13 13បូក2 15ទៅលេខ5 10ត្រាទុក1ណាចឹងចុចយើងតម្លាក់ចុះមក1បូក0 1 1បូក5 6 6បូក0 6 6បូក7 13ទៅលេខ3 10ត្រាទុក1 1បូក0 1 1បូក7 8 8បូក5 13 13បូក5 20 20សេលេខ0 20ត្រាទុក2ណាហើយ2បូក4នេះ6 6បូក2 8 8បូក3 11 11បូក1 12សេលេខ12ចឹងលេខយើងឃើញ1203.50ណាអូខេឥឡូវយកដាក់ក្នុងចម្លើយយើងមកឃើញ1203.50គីឡូក្រាមណាគីឡូក្រាមអញ្ចឹងនេះជាទម្ងន់ទំនិញដែលរថយន្តនឹងផ្ទុកបានណាអូខេឥឡូវយើងរកឃើញដាក់មកទៀតក៏ដាក់ឆ្លើយថាណាអូខេយើងដាក់ឆ្លើយថារថយន្តនោះផ្ទុកទំនិញបានប៉ុន្មានបាទគឺ1203.50គីឡូណា1203.50គីឡូក្រាមអញ្ចឹងនេះជាទម្ងន់ទំនិញដែលរថយន្តនេះផ្ទុកបានណាទម្ងន់ទំនិញដែលរថយន្តផ្ទុកបានអូខេអញ្ចឹងនេះគឺជារបៀបថ្លៃនៅក្នុងចំណោទទី6យើងណាបងប្អូនទាំងអស់គ្នាយល់បានទេអញ្ចឹងបងប្អូនមើលមកបើសិនជាមានចម្ងល់ត្រង់ចំណុចកន្លែងណាអាចខមមិនសួរខាងក្រោមណាអញ្ចឹងខ្ញុំសូម slash វីដេអូនេះប៉ុណ្ណេះសិនហើយយើងនឹងបកស្រាយចំណោទដែលនៅសល់នៅវីដេអូក្រោយទៀតហើយសូមអរគុណដល់បងប្អូនសិស្សសាស្ត្រទាំងអស់ដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយចុច like ហើយនិង share វីដេអូនេះផងដើម្បីឲ្យមិត្តភ័ក្តិយើងគ្រប់គ្នាបានទស្សនាវីដេអូនេះដែរហើយនឹងជួយចុចលើ subscribe ផងសម្រាប់បងប្អូនមកក្រោយដែលមិនទាន់បានចុចលើ subscribe ហើយនឹងចុចលើរូបកណ្ដឹងផងដើម្បីទទួលបានវីដេអូគណិតវិទ្យាថ្មីមុនគេដែលខ្ញុំធ្វើបន្តទៀតបាទសូមអរគុណ